បន្តទស្សនាព័ត៌មានដាច់ដោយឡែកនិងសំខាន់ទៀតនោះគឺបណ្ដាតំណាងនៅថ្នាក់ដឹកនាំគណៈបកនយោបាយមួយចំនួននៅក្នុងប្រទេសកម្ពុជាបានប្រកាសថានឹងមានពិធីជួបជុំគ្នាដើម្បីចូលរួមអបអរសាទរនៃការបើកការដ្ឋានតំណាងការសាងសង់ប្រជីហ្វូណុនដេជោដែលនឹងធ្វើឡើងនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះបញ្ជាក់ប្រាប់ BTV នៅថ្ងៃទី15កក្កដានេះគណៈបកនយោបាយមួយចំនួនក្នុងចំណោមគណៈបកនយោបាយដែលមាននិន្នាការនិងសកម្មភាពនៅកម្ពុជាបានឲ្យដឹកថាស្របពេលពិធីបើកការដ្ឋានគម្រោងប្រជិកហ្វូណុនដេជោនៅសាររយៈពេលប្រមាណជា20ថ្ងៃទៀតប៉ុណ្ណោះក្នុងនាមគណៈបកនយោបាយបានត្រៀមលក្ខណៈនៅក្នុងការរៀបចំកម្មវិធីជួបជុំជាមួយនឹងថ្នាក់ដឹកនាំនិងសមាជិករបស់ខ្លួននៅថ្ងៃបើកការដ្ឋានគម្រោងប្រជិកហ្វូណុនដេជោនៅដើមខែសីហាដែលគម្រោងនេះជាប្រវត្តិសាស្ត្រដែលមិនធ្លាប់មានរបស់កម្ពុជាលោកអ៊ុនវិសិទ្ធគុណប្រធានគណៈបកកម្លាំងប្រជាធិបតេយ្យបានបញ្ជាក់ថាការរៀបចំពិធីជួបជុំក្នុងថ្ងៃបើកការដ្ឋានគម្រោងប្រជិកហ្វូណុនដេជោគឺបំណងបង្ហាញពីបេះដូងនិងប្រក្តីភាពនៅក្នុងការផ្ដួចផ្ដើមគំនិតរបស់សម្ដេចនាយកហ៊ុនសែននិងប្រមុខរាជរដ្ឋាភិបាលសម្ដេចមហាបវរធិបតីដើម្បីជំរុញឲ្យកម្ពុជាមានគម្រោងប្រជិកមួយជាសម្បត្តិរបស់ខ្លួនទៅលើការពង្រីកសក្តានុពលក្នុងវិស័យសំខាន់សំខាន់ថ្ងៃទី5ខាងមុខនេះយើងខ្ញុំដែលជាសម្ព័ន្ធភាពគណៈបកនយោបាយយើងខ្ញុំនឹងរៀបចំជាកម្មវិធីមួយដើម្បីបង្ហាញពីបេះដូងនិងភក្តីភាពជូនទៅដល់ប្រមុខរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាអ្នកផ្ដួចផ្ដើមនៅគំនិតជីកប្រេកដើម្បីឲ្យមានប្រេកជីកមួយជារបស់ខ្លួនដើម្បីក្នុងការពង្រីកវិស័យសក្តានុពលសេដ្ឋកិច្ចក្នុងការដឹកនាំនាំចេញតាមរយៈផ្លូវទឹកបន្តរហូតមកដល់អាណត្តិទី7នេះដល់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឲ្យលោកបន្តជីកធ្វើម៉េចសម្រេចឲ្យបាននៅសមិទ្ធផលដែលជាសម្បត្តិរបស់ជាតិទាំងមូលនេះតែម្ដងដូច្នេះយើងខ្ញុំទាំងអស់គ្នានឹងសម្ដែងនៅការសាទរឲ្យបានពេញទំហឹងជូនដល់ការបើកការដ្ឋានប្រជិកហ្វូណុនដេជោនេះឲ្យផុសផុលក៏ដូចជាយើងខ្ញុំទាំងអស់គ្នាក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋសិស្សានុសិស្សប្រសង់ក៏ដូចជាពលរដ្ឋទាំងអស់មន្ត្រីកងរាជអាវុធហត្ថឬមួយក៏ទាហានបលិសអីក៏ដោយបាទក៏សូមចូលរួមងើបឈរឡើងដើម្បីជាចលករមួយជាកម្លាំងចិត្តមួយដល់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីកម្ពុជារបស់យើងឲ្យលោកមានកម្លាំងចិត្តក្នុងការបើកការដ្ឋានជីកប្រេកហ្វូណុនដេជោនេះឲ្យបានជោគជ័យជាមួយនោះលោកអ៊ុនចឹមប្រធានគណៈបកឯកភាពជាតិខ្មែរក៏បានឲ្យដឹងដែរថាគណៈបករបស់លោកក៏នឹងរៀបចំការជួបជុំដោយលើកជាបដាភ្ជាប់ជាមួយសារគាំទ្ររដ្ឋាភិបាលលើគម្រោងប្រេកជីកហ្វូណុនដេជោដែលសកម្មភាពខាងមុខនេះក្នុងបំណងឆ្លុះបញ្ចាំងថាគណៈបកនយោបាយគ្រប់រនេការត្រូវមានសាមគ្គីភាពនិងឯកភាពជាតិតែមួយក្នុងនាមគណៈបកឯកភាពជាតិខ្មែរតាល់ក្នុងនាមប្រតិភូនឹងក្នុងនាមប្រជាពលរដ្ឋយើងនឹងគាំទ្រនិងបំផុសស្មារតីធ្វើជាប៉ាណូនិងជួបជុំនៅក្នុងបកនីបកនីមួយមួយដើម្បីបំផុសបង្ហាញដល់រាជរដ្ឋាភិបាលថាពួកយើងគាំទ្រដល់គម្រោងប្រជាជាតិនៅថ្ងៃទី5សីហាខាងមុខនេះបាទសកម្មភាពទាំងអស់នេះគឺបានបង្ហាញនៅសាមគ្គីភាពរបស់ជាតិមួយដែលយើងមិនគិតបាក់ពួកដែលថានេះជាប្រយោជន៍ជាតិគឺសាមគ្គីភាពគឺសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់អញ្ចឹងដល់ដំណាក់កាលនេះគឺខ្មែរយើងត្រូវតែរួបរวมសាមគ្គីទាំងអស់មិនថាបកណាបកណៃគ្រប់និន្នាការនយោបាយទាំងអស់ត្រូវតែរួបរวมគ្នាចូលរួមអ្វីដែលជាប្រយោជន៍ជាតិយើងចូលរួមឲ្យអស់ពីលទ្ធភាពរៀងៗខ្លួនអញ្ចឹងជាការឯកភាពជាតិផងជាការសាមគ្គីភាពផងនិងសម្ដែងការគាំទ្រដល់រដ្ឋាភិបាលដើម្បីជាកម្លាំងចិត្តនិងកម្លាំងចលករក្នុងការដឹកនាំប្រទេសឲ្យបានរីកចម្រើនផងបាទ
សូមជម្រាបថាគម្រោងប្រិយជីកហ្វឺណុនដេជោត្រូវបានសម្ដេចមហាបវរទេពដីហ៊ុនបណែតនាយករដ្ឋមន្ត្រីប្រកាសបើកនៅថ្ងៃទី5សីហា2024គម្រោងនេះត្រូវបានរដ្ឋាភិបាលទាំងក្នុងនិងក្រៅប្រទេសគាំទ្រពេញទំហឹងថាជាគម្រោងខ្លាយជាផ្លូវនាវាចរប្រព័ន្ធផោះភៀកកាន់ទន្លេបាសាក់ដោយភ្ជាប់ផ្លូវទឹករវាងទន្លេទៅសមុទ្រកម្ពុជាឆ្លងកាត់ខេត្តកណ្ដាលតកៅកំពតកែបមានប្រវែងប្រមាណ180គីឡូម៉ែត្រគណៈគម្រោងចំណាយការសាងសង់1700ដុល្លារអាមេរិក។